ត <Tab> ើអ for ៊ុយក្រែនអាចទុបតលជាមួយរុស្ស៊ីបានយូប៉ុណ្ណាបើមិនមានលោកលើកខាងលិចជួយ? Reporter Studio មានទទួលផលិតវីដេអូគ្រប់ប្រភេទ TV commercial, Studio rental មានទទួលបង្រៀននិងផ្សាយផ្ទាល់គ្រប់កម្មវិធីកម្រិត HD, ដំឡើងបន្ទប់ថតសម្ដែងនិង Mini TV Studio, ទទួលបម្រើសេវាដំឡើងឧបករណ៍ Studio, ទំនិញទំនាក់ទំនងលេខទូរស័ព្ទនិង Telegram តាមរយៈលេខ085 89 03ដងលេខ2ឬ Gmail sophiranchia@gmail.com ចៅសាមលក់ដែកមានលក់ដែកទីពូលជ្រុងបន្ទះគ្រប់ប្រភេទតំណាក់តំណងតាមលេខទូរស័ព្ទ012 678 210 011 678 266អាសយដ្ឋាននៅផ្ទះលេខ81ផ្លូវ93សង្កាត់ទួលសង្កែខណ្ឌរសីកែវរាជធានីភ្នំពេញខាងជើងស្តាតចា ក្នុងពេលនេះសង្គ្រាមរវាងរុស្ស៊ីនិងអ៊ុយក្រែនបានចាប់ផ្ដើមឡើងដោយចាប់ផ្ដើមនៅលើទឹកដីអ៊ុយក្រែនដូចនេះអ៊ុយក្រែនជាប្រទេសដែលត្រូវខាត់បងច្រើនជាងគេទាំងការបាត់បង់ទឹកដីផងដែរបើសិនជាចាញ់នៅក្នុងសង្គ្រាមនោះការប្រៀបធៀបរវាងកងកម្លាំងទាហានសាពាវុឌ្ឍរវាងទាហានរុស្ស៊ីនិងអ៊ុយក្រែនប្រទេសរុស្ស៊ីរុស្ស៊ីមានទាហានកំពុងបំពេញបេសកកម្មចំនួន280000នាក់ចំណែកអ៊ុយក្រែនមានត្រឹមតែ145000នាក់រថក្រោះចម្បាំងរុស្ស៊ីមាន2840គ្រឿង រីអេសអ៊ុយក្រែនមានត្រឹមតែ858គ្រឿងរថយន្តចម្បាំងរុស្ស៊ីមាន5220គ្រឿងអ៊ុយក្រែនមាន1184គ្រឿងកំពលធំរុស្ស៊ីមានចំនួន4684គ្រឿងអ៊ុយក្រែនមាន1814គ្រឿងប្រព័ន្ធមីស៊ីលវាយប្រហារលើដែនអាកាសបាញ់ពីដីទៅលើគោលដៅនៅលើអាកាសរុស្ស៊ីមាន1520គ្រាប់ចំណែកអ៊ុយក្រែនវិញមានត្រឹមតែ75គ្រាប់មីស៊ីលឆ្លងទ្វីបរុស្ស៊ីមាន150គ្រាប់ ក្រែនមាន90គ្រាប់នេះມັນគិតពីនីវៀជាំងនោះទេដោយប្រទេសទាំងពីរនឹងមិនប្រើនីវៀជាំងនៅក្នុងសង្គ្រាមនេះឡើយប្រសិនបើបោកបញ្ចោទិហេនរបស់សាធារណរដ្ឋទាំងពីរនៅភៀកខាងកើតអ៊ុយក្រែន34000អ្នកទៀតនិងអាវុធជាច្រើនទៀតអាចយកឈ្នះអ៊ុយក្រែនក្នុងរយៈពេលដល់គ្លីបបងផុតបើមិនមានការជួយពីបੰដាប្រទេសលោកខាងលិចនោះនៅពេលនេះប្រទេសលោកខាងលិចទៅតែប្រតិកម្មតាមរយៈការទូតនៅឡើយទេមិនទាន់បញ្ជូនទិហេនឬអាវុធទៅជួយអ៊ុយក្រែននោះឡើយ